សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនជនមហាជនជាទីមេត្រីពេលនេះនាងខ្ញុំសូមជូនព័ត៌មានកំសាន្តដែលតកតងទៅនឹងតារាថៃចា៎ចូលរួមក្នុងកម្មវិធីម៉ូដនៅបារាំងតារាថៃទាំងនេះលេងស្ទីលលយឆាយកប់សេរីមិនចាញ់គ្នានោះទេចា៎តើមានតារាណាខ្លះសូមទស្សនារូបភាពទាំងអស់គ្នាតារាថៃជាច្រើនបានបង្ហាញខ្លួនជាបន្តបន្ទាប់នៅក្នុងកម្មវិធីនៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងកាលពីចុងសប្តាហ៍កន្លងទៅអ្នកដែលបានទៅចូលរួមនោះសុទ្ធសឹងតែជាតារាល្បីនៅក្នុងប្រទេសថៃនិងអ្នករចនាម៉ូដល្បីឈ្មោះនៅក្នុងពិភពម៉ូដជាច្រើនអ្នកទៀតចាគឺពួកគាត់ពិតជាស្រស់ស្អាតខ្លាំងមែនទែនចាគឺសុទ្ធសឹងតែជាតារាល្បីល្បីទាំងអស់ចាតារាមួយចំនួនធំគឺបងប្អូនបានស្គាល់ពួកគាត់ហើយដែលពួកគាត់បានសម្ដែងនៅក្នុងរឿងដែលល្បីល្បីរបស់ប្រទេសថៃផងដែរចាអរគុណច្រើនគឺព័ត៌មាននេះក៏សូមចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅព័ត៌មានល្អៗជាបន្តទៀតចាអរគុណច្រើន